ហ៊ានណាស់អូសាម៉ាកលាករសញ្ជាតិបេរុសប្រកាសចង់ជួបអ្នកលេងផ្លែកែងកែងពិធាតធឿនត្រាមុននឹងក្រោយឈ្នះកលាករសូត្រកឹមវាសនាបាទជំរាបសួរប្រិយមិត្តបងប្អូនថ្នាក់មានព័ត៌មានថ្មីថ្មីមកចែកជូនប្រិយមិត្តបងប្អូនទៀតហើយហើយរឿងថ្មីនេះគឺដៃគូចាស់របស់កលាករធឿនត្រាណាដែលជាកលាករសញ្ជាតិបេរុសគឺកលាករអូសាម៉ាតែធ្លាប់ប្រឡូក ប៉ះជាមួយនឹងកីឡាករគុណខ្មែរយើងកន្លងមកគឺធ្លាប់ចាញ់ធឿនតារាធ្លាប់ប៉ះមេធីមរឿងសពន់ហើយការប្រកួតគាត់ចុងក្រោយថ្មីថ្មីនេះគឺឈ្នះកីឡាករកឹមវាសនាបងប្អូនគាត់តែឈ្នះកឹមវាសនាភ្លាមគឺគាត់ប្រកាសក្តែងក្តែងមិនថាគាត់តែមុនប៉ះកឹមវាសនាណាលើសង្វៀនហ្នឹងពងដល់គេគុណគ្រូហ្នឹងបងប្អូនគឺកីឡាករអូស្មាហ្នឹងប្រកាសចង់ជួបធឿនតារាខ្លាំងមែនទែនហើយកីឡាករអូស្មានេះបងប្អូនដឹងហើយគឺធ្លាប់ប៉ះជាមួយនឹងអ្នកលេងផ្លែកែងកែមធឿនតារាយើងនៅសង្វៀនខារ៉ាបាវ បោះបាយ័នចាញ់កលាករអ្នកលេងផ្លែកែងធឿនត្រាយើងកាលនោះដូចជាធឿនត្រាវាយឲ្យបោះបង់ការប្រកួតដោយប្រើកែងរបស់គាត់ប៉ុន្តែកលាករអូសាម៉ានេះអ្នកណាមិនស្គាល់បងប្អូនកំពូលឌឺសំបីតែមេធីមរឿងសុភ័ណ្ឌក៏ឌឺមិនឈ្នះកលាករអូសាម៉ានេះដែរបងប្អូនហើយកលាករអូសាម៉ានេះគាត់ជាកលាករដែលប្រកែកឌឺហើយវាយក៏លះលះគ្រាន់ដែរដោយការប្រកួតយមិញនេះពិតតែគាត់ឌឺមែនប៉ុន្តែទាត់ឲ្យកលាករកឹមវាសនាបោះបង់ការប្រកួតលមូលជើងបងប្អូនកឹមវាសនាយមិញគឺត្រូវធ្ងន់ដោយសារអូសាម៉ាគាត់ទាត់ជើងចំពេញពេញហើយកលាករអូសាម៉ានេះទីផ្សារការប្រកួតរបស់គាត់នៅប៉ះជាមួយធឿនតារាបានប៉ុន្តែគាត់ថាការឌឺរបស់កំ pl ែងអីគាត់គឺអែមបងប្អូនការឌឺដងដោយការប្រកួតយមិញពេលត្រីយមិញប៉ះកឹមវាសនាបងប្អូនហ្នឹងហើយគឺឌឺខ្លាំងមែនទែនបងប្អូនឌឺមកឆ្ងាញ់ទៅលើកលាករកឹមវាសនាកឹមវាសនាយើងពេលប៉ះកលាករមហាឌឺអញ្ចឹងបងប្អូនមានអីគឺត្រូវជើងរន្ទះគេទាត់ឆក់ឆក់ឲ្យកលាករសមាហ្នឹងប៉ុន្តែទាត់ធ្ងន់ដូចកឹមវាសនាមិញគឺលមូលជើងហើយចាំមើលតើថ្ងៃខាងមុខតើកលាករសមានេះអាចនឹងប៉ះអ្នកលេងផ្លែកែងកែបជាធឿនរាយើងដែរឬអត់បងប្អូនព្រោះកលាករធឿនរាយើងបច្ចុប្បន្ននេះគឺការប្រកួតរបស់គាត់ចុងក្រោយថ្មីថ្មីនេះផ្ទុះការរិះគន់ច្រើនបងប្អូនហើយធឿនរាផ្អាកចូលសង្វៀនរយៈពេល2ខែហើយប៉ុន្តែថ្ងៃទី3នេះត្រៀមចេញអាវុធនិងផ្លែទៀតហើយបងប្អូនចាំទស្សនាទាំងអស់គ្នាដល់អត់ទាន់ដឹងថាធឿនរាប្រកួតនៅក្នុងមហាព្រឹត្តិការណ៍ Golden Boy ហ្នឹងដណ្ដើមពានឬក៏ប្រកួតដណ្ដើមខ្សែក្បាត់នេះយើងអត់ទាន់ដឹងប៉ុន្តែដឹងថាកលាករធឿនរាហើយដៃគូរបស់កលាករធឿនរាក៏អត់ទាន់ចេញប្លង់ជាមួយនឹងប៉ះជាមួយនឹងធឿនរាដែរអត់ទាន់ចេញប្លង់ចេញ spotter ថាកលាករណាទេបញ្យងតាមប្រធានស្ថាប័នខ្សែវត្ត IPC លោកធំគឹមក៏ថាកលាករតណានឆៃតែសម្រាប់គាត់និយាយលេប៉ុន្តែអត់ដឹងថាកលាករណាណាបងប្អូនហើយកលាករផ្សេងផ្សេងគឺចេញ spotter ហើយនៅតែកលាករធឿនរាអត់ទាន់ដឹងថាប៉ះកលាករណាហើយគណៈអូស្មានេះប្រកាសចង់ជួបធឿនរាខ្លាំងមែនទែនបងប្អូនគាត់ប្រកាសចង់ជួបតាំងពីប៉ះមេធីមរឿងសុភ័ណ្ឌមកម្លេះហើយប៉ះកឹមវាសនាយមិញនេះក៏គាត់ប្រកាសទៀតព្រោះតានៅរៀបចំថ្ងៃណាមួយអាចនឹងឲ្យប៉ះបានដែរឬទេគណៈកលាករអូសមានេះមហាឌឺដែរបងប្អូនការប៉ះធឿនរាឌឺចឹងបងប្អូនរំឌឺមុខឌឺមានណាបងប្អូនប៉ះអ្នកលេងផ្លែកែងកែងចោះកែងឡើងមកកែងភឹងស្លប់បោះបងការប្រកួតបែកដូចกับនឹងបែកធំដែរហ្នឹងអូសមាហ្នឹងកាលហ្នឹងចាញ់កលាករធឿនរាអូសមានេះជាកលាករកពូលឌឺហើយធឿនរាយើងបើខាងអ្នករៀបចំឲ្យប៉ះដឹងតែក៏ក្រៅបើប៉ះអាចនឹងប៉ះសង្វៀនថោនបងប្អូនប៉ះថោនដឹងតែញាក់សាច់គូហ្នឹងហើយមានតែព័ត៌មានមកដែរហើយអ្នកមកថ្មីថ្មីកុំភ្លេចចុច Subscribe អ្នកមួយផងចាក់ដឹងដើម្បីព័ត៌មានថ្មីថ្មីពី Channel គុណខ្មែរ TV ចែកជូនបងប្អូនទស្សនាជារៀងរាល់ថ្ងៃ។